សូមស្វាគមន៍លោកអ្នកដែលកំពុងស្ដាប់កម្មវិធីផ្សាយព័ត៌មានរយៈពេល1ម៉ោងរបស់វិទ្យុ VAYO ដែលផ្សាយចេញពីរាជធានីភ្នំពេញមានព្រឹកកង 105.5 មួយរយពីរចុចប្រាំផ្សាយបន្តទៅកាន់ខេត្តព្រះសីហនុនិងប៉ាត់ 88 FM ផ្សាយបន្តទៅកាន់ខេត្តបាត់ដំបងនិងខេត្តសៀមរាបខ្ញុំក៏សូមស្វាគមន៍លោកអ្នកដែលកំពុងស្ដាប់តាមរយៈគេហទំព័ររបស់វិទ្យុ VAYO ផងដែរលោកនិងនាងកញ្ញានៅក្នុងដំណើរការកម្មវិធីព័ត៌មានរយៈពេល
ដែលគណៈបញ្ញុបាយកំពុងខ្វែងដៃកំពុងខ្វែងដៃជើងរៀបចំបេក្ខជនមេឃុំបញ្ចេញខ្វែងអត់សម្លេងបកគលខុសច្បាប់ឬទេហើយអ្នកណាខ្លះទទួលខុសត្រូវសង្គមស៊ីវិលរំពឹងថាចំនួនដីធ្លីក្រុមហ៊ុនផានអ៊ីមេចនិងពលរដ្ឋអាចដោះស្រាយបានមុនបោះឆ្នោតចំណែកចំណងជើងព័ត៌មានអន្តរជាតិរុស្ស៊ីចង់ប្រើការវាយប្រហារតាមអ៊ីនធឺណិតបង្កអស្ថិរភាពដល់លោកខាងលិច ក្រុមប្រសាខុំសង្កាត់អាណត្តិ4នឹងធ្វើឡើងនៅថ្ងៃទី4ខែមិថុនាឆ្នាំ2017ខាងមុខស្របពេលជាមួយគ្នានេះគឺមានគណៈបញ្ញុបាយភិជាច្រើនកំពុងតែសម្រុករៀបចំបេក្ខជនមេឃុំរបស់ខ្លួនដើម្បីត្រៀមឈរឈ្មោះក្នុងការបោះឆ្នោតឃុំសង្កាត់គណៈបកប្រជាជនកម្ពុជាបញ្ជាក់ថាខ្លួននឹងត្រួតពិនិត្យបញ្ជីរាយនាមបេក្ខជនមេឃុំដើម្បីធ្វើការកែសម្រួលគណៈបកសង្គ្រោះជាតិរៀបចំបេក្ខជនមេឃុំបានចំនួន93%ចំណែកឯគណៈបកត
លោកអ្នកស្ដាប់ជាទីគោរពគុណសម្បូរនឹងត្រឡប់មកលម្អិតជូនព័ត៌មាននេះបន្ថែមនៅក្នុងនីតិហេតុការណ៍សំខាន់របស់វិទ្យុ VAYO ពីដំណើរទស្សនកិច្ចរបស់ប្រធានាធិបតីមីយ៉ាន់ម៉ាមកកាន់ប្រទេសកម្ពុជាវិញម្ដងប្រធានាធិបតីមីយ៉ាន់ម៉ាលោកអ៊ូធៀនយ៉នឹងភរិយាបានដឹកនាំគណៈប្រតិភូមកដល់កម្ពុជានៅម៉ោង ប្រមរតនកោតនៅវិមានឯករាជ្យដែលឡែកនៅថ្ងៃទី4ខែកុម្ភៈគឺលោកប្រធានាធិបតីមីយ៉ាន់ម៉ានឹងជួបសម្ដែងការគួសមជាមួយលោកនាយករដ្ឋមន្ត្រីហ៊ុនសែនមុនបន្តដំណើរទៅទស្សនាប្រាសាទនានានៅឯខេត្តសៀមរាបហើយតាមគម្រោងលោកអ៊ូធៀនយ៉នដែលជាប្រធានាធិបតីនៃប្រទេសមីយ៉ាន់ម៉ានឹងដឹកនាំគណៈប្រតិភូធ្វើដំណើរចាក់ចេញពីប្រទេសកម្ពុជានៅព្រឹកថ្ងៃទី6ខែកុម្ភៈ និយាយអំពីបញ្ចេញខ្សែអត្តសម្លេងបុគ្គលខុសច្បាប់ឬទេហើយអ្នកណាខ្លះទទួលខុសត្រូវថ្មីៗនេះគឺខ្សែអត្តសម្លេងឆ្លើយឆ្លងគ្នាដែលត្រូវបានគេចាត់ប្រកាន់ថាជាសម្លេងរបស់លោកយ៉ែមពញរិទ្ធនិងលោកហូវ៉ាន់ជាមួយនារីជាស្រីកំណាន់ត្រូវបានចែកចាយបន្តជាច្រើននៅលើបណ្ដាញសង្គម Facebook លោកមេធាវីជួងជួងនេះបញ្ជាក់ថាបុគ្គលដែលត្រូវបានគេបញ្ចេញសម្លេងអាចមានសិទ្ធិប្តឹងប្រសិនបើការបញ្ចេញនោះធ្វើឲ្យប៉ះពាល់ដល់កិត្តិយស សាវិសាលរីកាជូនព័ត៌មាននេះពឹសដាទើបតែបញ្ចប់រឿងភាកស្នេហាសាសងតាមទូរសាព្ទរវាងលោកប្រធានស្ដីទីគណៈបកប្រឆាំងជាមួយនឹងកញ្ញាស្រីមុំមិនទាន់បានប៉ុន្មានផងស្រាប់តែពេលនេះរឿងដដែលត្រូវបានបន្តចាក់ផ្សាយឡើងវិញដោយក្រនតែខុសតួអង្គតែប៉ុណ្ណោះមន្ត្រីជាន់ខ្ពស់គណៈបកសង្គ្រោះជាតិចំនួន2រូបនោះគឺលោកយ៉ែមពញរិទ្ធនិងលោកហូវ៉ាន់ត្រូវបានគណៈនៃ Facebook ឈ្មោះសៃហាបានបញ្ចេញខ្សែអាចសម្លេងសន្តានាជាមួយនឹងនារីដែលត្រូវបានអះអាងថាជាស្រីកំណាន់របស់មន្ត្រីទាំងពីររូបនេះតើការថតនិងការបញ្ចេញខ្សែអាចសម្លេងរបស់បុគ្គលជាសាធារណៈជាអំពើខុសច្បាប់ដែរឬទេតើបុគ្គលដែលត្រូវបានគេបញ្ចេញសម្លេងសម្ងាត់អាចមានសិទ្ធិប្តឹងដែរឬក៏យ៉ាងណាបើតាមការបញ្ជាក់ពីលោកមេធាវីជួងជឹងងីបានអះអាងថាសម្រាប់ការបញ្ចេញខ្សែអាចសម្លេងរបស់បុគ្គលម្នាក់ជាសាធារណៈ យើងត្រូវមើលថាតើការបញ្ចេញនោះធ្វើឲ្យប៉ះពាល់ដល់កិត្តិយសរបស់បុគ្គលនោះដែរឬទេបើមិនប៉ះពាល់គឺគ្មានទោសប៉ុន្តែប្រសិនបើប៉ះពាល់បុគ្គលនោះគឺអាចមានសិទ្ធិប្តឹងហើយតុលាការមានតួនាទីស៊ើបអង្កេតថាតើអ្នកណាជាអ្នកបញ្ចេញឬផ្សព្វផ្សាយពិតប្រាកដហើយប៉ះពាល់យ៉ាងដូចម្តេច
សម្រាប់អ្នកដែលនឹងទទួលខុសត្រូវនិងប្រភពដើមនៃការបាយធ្លាយសារសម្លេងតាមទូរស័ព្ទនេះគឺមានបីករណីផ្សេងគ្នាទី1អាចជាម្ចាស់ទូរស័ព្ទខ្លួនឯងជាអ្នកថតសម្លេងទី2ជាទង្វើរបស់ក្រុមហ៊ុនទូរស័ព្ទនិងទី3ជាការថតរបស់រដ្ឋាភិបាលការថតសម្លេងនេះមានទោសឬក៏មិនមានទោសគឺអាស្រ័យទៅលើការប្រើប្រាស់នេះគឺជាការអះអាងបន្ថែមពីលោកមេធាវីជួងជាងនេះ ខ្ញុំចំពោះអ្នកដែលថតវាអាចខុសអាចនឹងខុសអាស្រ័យទៅលើការប្រើប្រាស់របស់ខ្លួនឯងថតហើយយើងយកទៅប្រើប្រាស់ទៀតអត់អត់ឲ្យខុសទេប៉ុន្តែបើសិនបើថតបានហើយយើងទៅប្រើក្នុងកម្រិតទឹកចិត្តអានឹងអ្នកយើងទៅប្រើខោហើយមួយទៀតក្រៅពីសម្លេងខ្លួនក្រៅពីសម្លេងខ្លួនវាអាចមានក្រុមហ៊ុនក្រុមហ៊ុនទូរស័ព្ទហ្នឹងគាត់ជាអ្នកថតសម្លេងក្រុមហ៊ុនទូរស័ព្ទគាត់មានតួនាទីរក្សាការសម្ងាត់នៃការជជែកការទូរស័ព
ងតខ្លួនរបស់គេបាទឲ្យដៃក្លៀននេះក្រុមហ៊ុនទូរស័ព្ទជាអ្នកទទួលខុសត្រូវទៅលើអាការបាយការសម្ងាត់ហ្នឹងហើយក្រៅពីទីក្រុមហ៊ុនសម្លេងក៏មានរដ្ឋគាត់អាចថតសម្លេងបានប៉ុន្តែក្នុងការថតសម្លេងហ្នឹងគឺត្រូវរក្សាសិទ្ធិគោរពទៅធំទៅតាមប្រព័ន្ធច្បាប់ប្រសិនបើបុគ្គលប្រើទូរនីតិឬក៏ប្រើអំណាចរដ្ឋហ្នឹងគឺគាត់បំពានធ្វើឲ្យប៉ះពាល់ទៅលើសិទ្ធិបុគ្គលអាហ្នឹងគឺបុគ្គលហ្នឹងអាចដល់ហើយបានទីទុបុគ្គលមួយទៀតដែលប្រាក់អំណាចរដ្ឋនឹងក្នុងការផលសម្លេងគេឲ្យដៃគ្លីនឹងអញ្ចឹងណាយ៉ាងណាក៏ដោយពាក់ព័ន្ធទៅនឹងបញ្ហានេះសម័យខ្លួនដែលត្រូវបានចោទប្រកាន់ថាបានលួចចាក់តងស្រីស្នេហ៍តាមទូរស័ព្ទនៅមិនទាន់បានចេញមុខប្រតិកម្មនៅឡើយទេទន្ទឹមនឹងនេះវិទ្យុវីយោក៏មិនអាចសុំការអត្ថាធិប្បាយបន្ថែមបានដែរលោកសេនីងកញ្ញាងាកមកបន្តជំរាបជូននៅព័ត៌មានសង្គមមួយទៀតទីភ្នាក់ងារសហរដ្ឋអាមេរិកសម្រាប់អភិវឌ្ឍអន្តរជាតិនិងមូលនិធិអន្តរជាតិសម្រាប់អភិវឌ្ឍវិស័យកសិកម្មបានចុះអនុស្សរណៈយោគយល់គ្នាលើកិច្ចសហការការងារនិងការប្រាជ្ញាដើម្បីគាំទ្រដល់ការធ្វើផែនការយុទ្ធសាស្ត្រវិស័យកសិកម្មរបស់រាជរដ្ឋាភិបាលកម្ពុជាស្ថាប័នអន្តរជាតិទាំងពីរនេះបានបញ្ចេញថវិកាសរុបជាង150លានដុល្លារដើម្បីគាំទ្រដល់ការអភិវឌ្ឍវិស័យកសិកម្មនៅកម្ពុជាដោយឡែកនិយាយអំពីសេវារថយន្តក្រុងសាធារណៈវិញម្ដងដើម្បីជួយកាត់បន្ថយភាពក្រីក្រនិងការចំណាយរបស់ប្រជាពលរដ្ឋនៅខេត្តកំពង់ស្ពឺសេវារថយន្តក្រុងសាធារណៈនឹងដាក់ឲ្យដំណើរការនៅក្នុងខេត្តមួយនេះខេត្តកំពង់ស្ពឺគឺជាខេត្តទី1បន្ទាប់ពីរាជធានីភ្នំពេញបើតាមគម្រោងនឹងដាក់ឲ្យប្រើប្រាស់ជាផ្លូវការក្នុងខែឧសភាឆ្នាំ2017ព័ត៌មាននេះរាយការណ៍ជូនបន្ថែមដោយសេងបារាំងយ៉ាងយូរក្នុងខែឧសភាសេវារថយន្តក្រុងសាធារណៈនឹងដាក់ឲ្យដំណើរការក្នុងខេត្តកំពង់ស្ពឺខេត្តកំពង់ស្ពឺដែលជាខេត្តទី1ក្នុងចំណោមខេត្តទូទាំងប្រទេសបន្ទាប់ពីរាជធានីភ្នំពេញដែលមានសេវារថយន្តក្រុងសាធារណៈដោយចេញពីចោមចៅរត់តាមផ្លូវជាតិលេខ4រហូតដល់ទីរួមខេត្តនិងតំបន់ទេសចរមួយចំនួនលោកវីសំណាងអភិបាលខេត្តកំពង់ស្ពឺបានប្រាប់វិទ្យុវីយោនៅថ្ងៃទី3ខែកុម្ភៈនេះថាសេវាដឹកជញ្ជូនរថយន្តក្រុងសាធារណៈនឹងដាក់ឲ្យដំណើរការសាកល្បងចំនួន20គ្រឿងធ្វើដំណើរតាមកំណត់ផ្លូវជាតិលេខ4រហូតដល់ចោមចៅដើម្បីមកតបជាប់ជាមួយខ្សែរថយន្តក្រុងសាលារាជធានីភ្នំពេញចំណែកតម្លៃសេវាកម្មនៃការដឹកជញ្ជូនវិញមិនទាន់បានកំណត់ទេពីព្រោះថាស្ថិតនៅក្នុងការសិក្សានៅឡើយយើងមិនទាន់បានសិក្សាតម្លៃគ្នានៅឡើយតែគេថាយើងកំពុងអត់សេវ័យមើលថាបងប្អូនជាពលរដ្ឋក៏មានលក្ខខណ្ឌប៉ុណ្ណាតែអ្វីដែលជាការយកចិត្តទុកដាក់នោះយើងខ្ញុំប្រឹងប្រែងគឺធ្វើយ៉ាងណាមិនឲ្យថ្លៃដូចរថយន្តតាក់ស៊ីផ្សេងៗទេគឺយើងត្រូវមិនឲ្យបានថោកហើយនឹងផ្តល់សេវាគាត់ឲ្យស្លាហាអភិបាលខេត្តកំពង់ស្ពឺរូបនេះបានបញ្ជាក់ថាគោលដៅសំខាន់សំខាន់ដែលរថយន្តក្រុងសាធារណៈឈប់នោះរួមមានទីរួមខេត្តកំពង់ស្ពឺទីប្រជុំជននឹងកំណត់ផ្លូវបំបែកនឹងតំបន់ទេសចរមួយចំនួនក្នុងខេត្តនេះផងដែរម្យ៉ាងវិញទៀតគម្រោងនេះនឹងដាក់ឲ្យដំណើរការឲ្យបានក្នុងខែឧសភាខាងមុខនេះលើពីនេះប្រសិនបើដំណើរការរថយន្តក្រុងសាធារណៈនេះរលូនទៅមុខនឹងបន្តពង្រីកទៅផ្លូវ44និងផ្លូវ51ព្រមទាំងផ្លូវផ្សេងជាបន្តទៀតសូមបញ្ជាក់ថាការពីពេលថ្មីៗនេះរដ្ឋបាលខេត្តកំពង់ស្ពឺបានចុះអនុស្សរណៈយោគយល់គ្នាជាមួយក្រុមហ៊ុន Brixton Cambodia មុននឹងឈានទៅអនុវត្តគម្រោងរថយន្តក្រុងសាធារណៈនេះហើយសេវារថយន្តក្រុងនេះនឹងផ្ដល់សេវាឥតគិតថ្លៃសម្រាប់សិស្សសាលាជនពិការនិងមនុស្សចាស់ជរាដែលមានអាយុចាប់ពី60ឆ្នាំឡើងទៅ With you VAYO FM ព័ត៌មានឈានមុខល
លោកហ៊ុនសែននាយករដ្ឋមន្ត្រីកម្ពុជាបានចេញលិខិតសម្រេចតម្រូវឲ្យលោកស្រីស៊ុយសុផានចូលទៅដោះស្រាយបញ្ហាតាមសំណើរបស់ក្រសួងគឺក្រសួងរៀបចំដែនដីនគររូបនីយកម្មនិងសំណងដែលបានស្នើទៅរដ្ឋាភិបាលដើម្បីកោះហៅលោកស្រីស៊ុយសុផានអគ្គនាយកការក្រុមហ៊ុនផានអ៊ីមិចឲ្យចូលទៅដោះស្រាយបញ្ហាទំនាស់ដីធ្លីជាមួយក្រុមប្រជាពលរដ្ឋនិងអាជ្ញាធរពាក់ព័ន្ធធ្វើធារារីការជូនព័ត៌មាននេះជូនលោកអ្នកនាងស្ដា
ายปัญหาจมลวดในทลีจีมวยประจิบรอดนั่งแนะแปะปอนตามระยะลิขัดเจนดาวติสไดกาคณะรัฐมนตรีนักงานที่ปีกุมเพนิได้กบานดำเนินอรรถบาลสรยาได้ปะกาจบัญชีหรือทุกการปฏิได้ได้เหมือนต้นดอสไรรุ่ยดำใบจีเวียงกับออยเมียนวิวิทการแต่เรียดได้โตติดติดจีมวยคณีนิได้กระทรวงแดนได้นักโกรุปนัยกรรมหนึ่งสมน้องบ้านอำเภอวิเนียวเอาอย่างท้อหนึ่งประจิบรอดเมียนจมลุ่ยโจแต่ดอสไรก็ปันใต้กระทรวงมันบานบัญชีปีเปเวลี่บานฉบับล้อในลาวเจลูกเสียเพริ่มนิยมเลขาธิการท่านในกรมการเงียบพิเศษสัตว์ลมในท่านบ้านในดังท้าสำหรับโลกโลกจืดท้ารถมันไตรกระทรวงเรียบจอมแดนได้นั่งไอ้ปนเลื่อนดำนอสไรจมวนการในวิเวียนได้ทีระเวียงกรมหุ่นผ่านอิมัดชิมวยนั่งโปรเจกต์รถแจ้งปรามรอยหาสปรามกระซ้าได้บ้านออกบรรลัยเปลรำไรบอกหอยนูมันไตรสังคมสิวลรุมนี้บ้านสังกัดมุนท้าประสันบากระทรวงแดนใดมันอาจดอสไรปัญหาในบ้านโนอาหนึ่งปะป้อดอสมเลชนาทในคมสังกัดเนเปิลบอชนาทคมสังกัดเนเปิลขังมกแต่นั้นมันต้องจีอาดอมรถไฟก็เงินการปัญญาจัดกู้ยังจีทางความมันบดาสดาวอย่างหรือมันโอเปนไลน์ยูดอจีที่บริโภคอยู่ในติดมันแดงแต่ที่รอยในจำนวนนั้นวันจังยังจีทางความมันจึงรุ่นเอาติดจับหรือนั่งให้จีโมจีทำใบกับอวิปักวอลสดาวจีไฟที่เปลี่ยนชนะในการบอชนาคุณจัดไม่เคยสมุขสัมในตอนดำเนินการที่เป็นฉันบัตรสัญจรสถาบันนายกรัฐบาลนั้นก่อนมันจะโดยไงมันเอาบานจับตับปุ๋ยนุ่งวิอาญังปักวอลก็ได้นะคุณจัดบอกสถาบันนายยังจะนายแบบยังยังเชื่อมันเชื่อท่ารอนไปตรวจหนึ่งสัตว์คำโดยเรื่องนั้นได้เอาสมุนโจกรุนไปจับเรื่องนั้นเอาบานเลื่อนเป็นการบอกนอกนะคู่บัญชาการท้าลูกชายสุสพันธ์ได้กำปองโฮมปอดได้บันดังรอบรอยการนัยปีสำนักกรมประเจียบรอดเมียนจุมลู่เมียนโดยเจียบรอดสหกรมบริกิลาปูรอดแขกคนดาลนังปูรอดคันฉบับอำเภอจดามนุทลอบจากบ้านมนตรีคณะป้าสังครุจิตก็หากเอาโจบัมพลื้อเนื้อสะเพียจุมบุญปัญหาจุมนอดได้ทลีมาดองรวยมาหอยได้ก็ปันไตระหนมาดอยเป็นนี้เกมันตอนเคยเมียนดำนอสไรซอมสลบหน้ามุ้ยในลาวเจอย่างน้าเกนเลยจำเมื่อท้าตาวิทยาการจงกล้าวระบบกระทรวงอาจดอสไลปัญหานี้บ้านได้รยานาดำใบจุ่มซับซ้ายหนึ่งเลือกกำปูปัตตพุทธเปรียตเรียจอมกันดาประสาทประสาทองโกวดได้เมียนการรองจำตุสนาหนึ่งประดยกรูปเพียปีพิวติจอรอบเหมือนเนี่ยกระทรวงติจอคือกรงหนึ่งรีบจอมกาประกุดประเจนรูปทอดเซลฟี่ดาวยกมาเตสาธิรณะจนจีเนวีดำไลสมัญเจสดับกิมจันจ้าเรียกาจุนปอดมินนี่บันไทมประกาศการเปิดตึกเรียกจอมกันดาประสาทอังเกอร์วอดในชั้นนำปีปอนด์อัปรมวยกันลองถึงนี้บ้านแต่เตียงกาจับอารมณ์อย่างคลั่งปีสำนักพิเศษติดจ่อเจี๊ยดหนึ่งอันระเจี๊ยดเจี๊ยบแซบบรรดาเนี่ยเล่นบรรดาทางกลุ่มเฟซบุ๊กดอยมวยจำนวนเหมือนบ้านดังเตธาปาตพูดนี้ตั้งการเมียนจีเรียงรอชั้นนำจิตูเต๋อปาตพูดเปิดตึกเรียกจอมกันดาประสาทอังเกอร์วอดได้เจี๊ยบไตตะตีกรองโบราณระบอกไม้ตั้งการล้างจำนวนปีดองขนมวยชน้ำโดยเลือกตีมวยในขนมคายมีนาหนึ่งเลือกตีปีในขนมคายกันยาบัดตามกระทรวงเตจ้อปัตตพูดเปรียดเตจเรียกจอมกันดาลประสาทอังเกอร์วัดนี้ได้เนี่ยเคยปีอารยะเพียบในประสาทอังเกอร์ได้แตกบานบอกเปียบรอกขมายก่อสร้างโดยเมียนการเกิดกู้อมปีสถาปัตยกรรมหนึ่งทราบจอบจมวยหนึ่งทอมจีดยางจะบาร์ล้อกุ้ยสยบสยายขนมประตะกาดอกจานี้เกสังเกตเคยเมียนเพียวเตจ้อรอบเมินเนี่ยเรื่องจำแต่สำนักหนึ่งประดับเยอะหุบเพียบอย่างนู่สำหรับชั้นนำปีปอนด์อัปรมปีนี้กระทรวงเทศจรหนึ่งเรียบจอมการประกวดประเจนถอดรูปเซลฟี่องเกอร์เซลฟี่คอนเทสต์กรอมประเทศนบอสเซลฟี่อัจฉริยะดอยจีเรือรูปทอดดำเมียนกาความเตร่จานจิงเก้ปีเล็กมวยดอลเล็กใบดำใบตัวบานหลีขัดสะซ่าปีกระทรวงเทศจรจมวยขีนนี้ไม่จ้าเปลี่ยนอย่างใบรูปก่อนหนึ่งตัวบานประรมวันหรือตัดจัดผ่องได้ด้อยเล็กมวยจะตัวบานประมวยเลียนเรียลเล็กปีจะตัวบานแปดสมเอินเรียลนั่งเล็กใบจะตัวบานห้าสมเอินเรียลสมจุ่มเรียบท้าชั้นนำปีปอนด์อัปรมปีนี้ป้าตะพูดเปรียดเตจเรียจอมก่อนดาลประสาทอังเกอร์วอด
ត្រូវបានគេប៉ាន់ស្មានថាអាចនឹងកើតឡើងនៅចន្លោះថ្ងៃទី20ដល់ថ្ងៃទី21ខែមីនាចន្លោះពីម៉ោង5ដល់ម៉ោង7ព្រឹកព័ត៌មានក្នុងប្រទេសព្រឹត្តិការណ៍ជុំវិញពិភពលោកសូមស្ដាប់វិទ្យុ VAYO FM ព័ត៌មានអន្តរជាតិ ដោយមើលឃើញពីទុកលំបាករបស់ក្រុមរ៉ូហីងយ៉ាម៉ាឡេស៊ីបានសម្រេចឲ្យប្រើប្រាស់ផែនការសាកល្បងគឺអនុញ្ញាតឲ្យក្រុមរ៉ូហីងយ៉ានៅម៉ាឡេស៊ីអាចមានសិទ្ធិធ្វើការស្របច្បាប់បានក៏ប៉ុន្តែក៏ត្រូវបំពេញលក្ខខណ្ឌត្រឹមត្រូវដែរពេញភេងរាយការណ៍ជូនព័ត៌មាននេះបន្ថែមម៉ាឡេស៊ីនឹងចាប់ផ្ដើមគម្រោងសាកល្បងចាប់ពីថ្ងៃទី1មីនាអនុញ្ញាតឲ្យជនភៀសខ្លួនរ៉ូហីងយ៉ាធ្វើការស្របច្បាប
Zahid Hamadi. នៅក្នុងសេចក្តីថ្លែងការណ៍ចេញបន្ទាប់ពីបានដឹកនាំកិច្ចប្រជុំជាមួយឧត្តមស្នងការអង្គការសហប្រជាជាតិទទួលបន្ទុកជនភៀសខ្លួនលោកZahid Banijet Ha កាលពីថ្ងៃនេះបើកទូលាយសម្រាប់តែជនភៀសខ្លួនដែលមានបានផ្ដល់ឲ្យដោយអង្គការសហប្រជាជាតិម្ដងហើយពួកគេបានទទួលការពិនិត្យសុខភាពនិងសន្តិសុខអ្នកដែលបំពេញគ្រប់លក្ខខណ្ឌនឹងត្រូវបានជ្រើសរើសឲ្យបម្រើការនៅក្នុងក្រុមហ៊ុនឧស្សាហកម្មនិងកសិកម្មលោកឧបនាយករដ្ឋមន្ត្រី
ដែលបានធ្វើការក្រោមហេតុផលថាជាកម្មករខុសច្បាប់នៅម៉ាឡេស៊ី យ៉ាងណាមិញក្រុមការសារល្បងមិនទាន់ដំណើរការដោយរលូនទេព្រោះថាក្រុមរោហិញ្ញាមិនអាចកភិបទាំងស្រុងឡើយមានប្រមាណតែជាង100នាក់ប៉ុណ្ណោះចាប់អារម្មណ៍លើកម្មវិធីផ្ដល់សិទ្ធិធ្វើការស្របច្បាប់នៅម៉ាឡេស៊ីពួកគេចង់ស្នាក់នៅក្នុងសហគមន៍របស់គេចង់ធ្វើជាសហគ្រិននិងចង់ធ្វើអាជីវកម្មដោយខ្លួនឯងទោះជាខ្នាតតូចក្តីឲ្យតែនៅក្នុងសហគមន៍របស់ខ្លួនមិនចង់ធ្វើការនៅកន្លែងផ្សេងទេសូមបញ្ជាក់ថាគិតត្រឹមថ
ចំណែកអ្នកគ្មានឯកសារត្រឹមត្រូវគឺមានរាប់ពាន់អ្នកនេះបើតាមការបញ្ជាក់ពីក្រុមអង្គការតាមដានសិទ្ធិជនចំណាក់ស្រុក នេះជាអំពីព្រឹត្តិការណ៍នៅក្នុងប្រទេសកូរ៉េខាងត្បូងវិញម្ដងដែលជាប់ពាក់ព័ន្ធជាមួយនឹងអាមេរិកកូរ៉េខាងត្បូងនិងអាមេរិកកាលពីថ្ងៃទី2ខែកុម្ភៈបានឯកភាពជំរុញផែនការដាក់ពង្រាយប្រព័ន្ធការពារមីស៊ីលអាមេរិកនៅកូរ៉េខាងត្បូងឲ្យដំណើរការនៅក្នុងពេលឆាប់ៗនេះនេះបើតាមការបញ្ជាក់ពីនាយករដ្ឋមន្ត្រីកូរ៉េខាងត្បូងប្រធានសំតោប្រធាន សំតោប្រធានាធិបតីស្ដីទីកូរ៉េខាងត្បូងលោកវ៉ាងឈូអានិងរដ្ឋមន្ត្រីក្រសួងការពារជាតិអាមេរិកលោកជេមម៉ាទីបានបញ្ជាក់ជាមួយគ្នាជាថ្មីថាសម្ព័ន្ធមិត្តទាំងពីរនឹងដំណើរការដំឡើងប្រព័ន្ធការពារមីស៊ីលអាមេរិកនៅកូរ៉េខាងត្បូងក្នុងឆ្នាំនេះតាមផែនការគ្រោងទុក ចេញពីកូរ៉េខាងត្បូងងាកមកនិយាយអំពីរុស្ស៊ីវិញម្ដងរុស្ស៊ីកំពុងអនុវត្តយុទ្ធនាការនិរន្តរភាពនៃការវាយប្រហារតាមប្រព័ន្ធអ៊ីនធឺណិតដែលផ្ដោតសំខាន់លើលទ្ធិប្រជាធិបតេយ្យនិងរិះគន់ហេដ្ឋារចនាសម្ព័ន្ធនៅប្រទេសលោកខាងលិចនេះបើតាមការលើកឡើងរបស់លោករដ្ឋមន្ត្រីក្រសួងការពារជាតិអង់គ្លេសពេញផែនការជូនព័ត៌មាននេះជូនលោកអ្នកនាងស្ដាប់ទីក្រុងមូស្គូកំពុងដាក់ពង្រាយអាវុធសម្ងាត់ដោយមិនផ្ដល់ដំ
Look on my thought, half return near the Paderosi, look Vladimir Putin, Bantry Jock plug to a clone and clutch a cooper changer of looking like, which never protects them upon a mud trap pung ring, some of the peep capi of night propon internet. Got lighter of a look around my three capi chit angle, two long nurse a call with chill like ST Andrews. Type of man Mapano, Mundi Yoratmantri Angle, looks right to the Same, Proud Prakat, Prejunkan, Protect Malta, that some pits are happy or objects in my check Nato, Outbunkan, Kachum Nilo, with Sai Kapichin. Pet Pont and Ninkavi Prahatam, propon internet, but time Rabaika, some matches of P. Angle, Ban, Promint, Ha, Pip, Quakatum, Ninja Jacket, Pip, Jerbok, Jerbok, Minus and Natnop, Ninkatu, I bite late in a Napital Cluan. Kampung bumplan to look jet nung samatapip or horror tabibal only. Kapi het harijana some pond nung set the catch pick up vipra hatam propon internet. Look Michael Fallon bans and cut moon ta, nato jam by thread full room, chicharantit, the strike on hojas line, moon pill trip subside, dawimin crumb lang robotosi.
NATO ត្រូវតែការពារខ្លួនឯងឲ្យមានប្រសិទ្ធភាពនៅក្នុងវិស័យអ៊ីនធឺណិតទាំងនៅដែនអាកាសដែនដីនិងដែនសមុទ្រហេតុនេះសត្រូវច្បាស់ជាដឹងពីអ្វីដែលពួកគេត្រូវចំណាយប្រសិនបើចង់ប្រើការវាយប្រហារតាមអ៊ីនធឺណិតធ្វើជាអាវុធ ខ្ញុំផ្ដល់ព័ត៌មានលឿនរហ័សនិងច្បាស់លាស់ជូនលោកអ្នកយ៉ាងពិតប្រាកដមិនត្រឹមតែព័ត៌មានការកំសាន្តអប់រំនិងចំណេះដឹងថ្មីៗត្រូវបានផ្សាយជូនជារៀងរាល់ថ្ងៃអ្វីដែលពិសេសទៅទៀតនោះខ្ញុំជាជើងឯកក្នុងការផ្សព្វផ្សាយពាណិជ្ជកម្មសេវាកម្មទៅអតិថិជនរបស់លោកអ្នកយ៉ាងមានប្រសិទ្ធភាព What should we your FM? Chidai Kuf Dal Podamin, Kamsan, Nung Dai Kuf Subside, Penetricam, Robot Lok Net. Tum Net Nong Sai, Tamadia Ling, Son Chit Saprampi, Hok Sub, Pat Sapram, Pat Saprambay, Son Dop Ramui, Sam Saprampi, Chit Submui, Chit Submui. Kang Sam Khan. លោកសេនីងកញ្ញាការបោះឆ្នោតឃុំក្រុមប្រឹក្សាឃុំសង្កាត់អាណត្តិ4នឹងធ្វើឡើងនៅថ្ងៃទី4ខែមិថុនាឆ្នាំ2017ស្របជាមួយគ្នានេះគឺមានគណៈបកនយោបាយភាគច្រើនកំពុងតែសម្រុករៀបចំបេក្ខជនមេឃុំរបស់ខ្លួនដើម្បីត្រៀមឈរឈ្មោះក្នុងការបោះឆ្នោតឃុំសង្កាត់គណៈបកប្រជាជនកម្ពុជាបានបញ្ជាក់ថាខ្លួននឹងត្រួតពិនិត្យបញ្ជីរាយនាមបេក្ខជនមេឃុំដើម្បីធ្វើការកែសម្រួលខណៈដែលគណៈបកសង្គ្រោះជាតិរៀបចំបេក្ខជ
ងរៀបចំបេក្ខជនមេឃុំរបស់ខ្លួនដែរគុណសម្បូររីកាជូនព័ត៌មាននេះជូនលោកអ្នកនេះស្ដាប់លោកសុកអេសានអ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជាបានថ្លែងប្រាប់វិទ្យុវយោថាគណៈបកប្រជាជនកម្ពុជាបានបញ្ចប់សមាជជ្រើសរើសបេក្ខជនឈរឈ្មោះជាមេឃុំហើយកាលពីចុងខែមករាឆ្នាំ2017នេះហើយនៅខែកុម្ភៈនេះគណៈបកប្រជាជននឹងធ្វើការពិនិត្យបញ្ជីរីនាមបេក្ខជនមេឃុំដើម្បីធ្វើការកែសម្រួលនិងបញ្ជូនទៅកាន់គណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតនៅថ្ងៃទី3ខែមីនាលោកសុខអេសានបញ្ជាក់ថាគណៈបកប្រជាជនកម្ពុជានឹងដាក់បេក្ខជនមេឃុំនៅទូទាំងប្រទេសកម្ពុជាចំពោះបេក្ខជនត្រូវបានឈរឈ្មោះជាមេឃុំគឺកើតចេញពីការបោះឆ្នោតពីមន្ត្រីថ្នាក់មូលដ្ឋានផ្ទាល់ហើយបេក្ខជនមេឃុំជាស្ត្រីនិងយុវជនជានយោបាយអតិភិបរបស់គណៈបកលោកយើងបានណែនាំនៅទូទាំងប្រទេស1646ឃុំសង្កាត់នឹងធ្វើសន្និបាតគណៈកម្មការបកមូលដ្ឋានតាមឃុំសង្កាត់រៀងខ្លួនហើយបញ្ចប់នៅទូបណ្ដាខែណាករានេះហើយក្នុងរយៈពេលខែទីនេះយើងរៀបចំនំឯកសារផ្សេងៗដើម្បីដាក់ជូនទៅកោះចូលបននៅថ្ងៃ3ខែ3ថ្ងៃទី3ឲ្យស្ទាន់សភាពការងារធួមគេបាក់3ថ្ងៃយើងដាក់ថ្ងៃទី1លោកយឹមសវណ្ណអ្នកនាំពាក្យគណៈបកសង្គ្រោះជាតិបានបញ្ជាក់ថាគណៈបកលោកបានរៀបចំបេក្ខជនមេឃុំរបស់ខ្លួនបានប្រមាណ 95% ហើយរហូតមកដល់ពេលនេះបច្ចុប្បន្នគណៈបកលោកកំពុងតែរៀបចំឲ្យចប់មុនថ្ងៃចុះបញ្ជីបេក្ខជនមេឃុំមកដល់បេក្ខជនមេឃុំជាស្ត្រីនិងជាយុវជនជានយោបាយអតិភិបរបស់គណៈបកហើយលោកលើកទឹកចិត្តឲ្យពួកគេឈរឈ្មោះគណៈបកនិងប្រឹងប្រែងដាក់ពួកគេនៅក្នុងលេខរៀងខ្ពស់កន្លែងណាដែលមានយុវជនឈរឈ្មោះមានស្ត្រីចូលឈ្មោះគឺយើងប្រឹងប្រែងឲ្យគាត់បានចូលលេខរំដាប់ថ្នាក់លើដើម្បីឲ្យគាត់បានជាប់ជាសមាជិកក្រុមប្រឹក្សាគុំសង្កាត់ហ្នឹងក្នុងករណីដែលមានអ្នកសារដាក់សម្បត្តិហាក់ហែលគ្នាហើយយើងបានលើកទឹកចិត្តឲ្យសមាជិកក្រុមប្រឹក្សាគុំទាំងអស់នៅតាមបណ្ដាគុំសង្កាត់ហ្នឹងគឺថាគាត់ត្រូវគិតគូរមើលអតិភិបយុវជនអ្នកដែលមានសមត្ថភាពជាស្ត្រីឬអីហ្នឹងបាទលោកញឹកមុនឆៃប្រធានគណៈបកផ្នែករួមរមជាតិបានបញ្ជាក់ថាគណៈបកផ្នែករួមរមជាតិនឹងដាក់បេក្ខជនមេឃុំនៅទូទាំងប្រទេសកម្ពុជាហើយសប្តាហ៍មេឃុំគណៈបកលោកកំពុងតែដំណើរការមួយចំនួនហើយកាលពីដើមខែមករាកន្លងទៅនេះលោកថានៅថ្ងៃទី4ខែកុម្ភៈគណៈបកលោកនឹងបូកសរុបបេក្ខជនមេឃុំនៅទូទាំងប្រទេសដើម្បីធ្វើការកែសម្រួលនិងបញ្ជូនទៅគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតលោកបានបន្ថែមទៀតថាបេក្ខជនមេឃុំរបស់គណៈបកលោកនឹងបញ្ជូនទៅកោចបនៅថ្ងៃទី3ខែមីនាតាមការកំណត់របស់កោចបលោកយ៉ងសាំងកូម៉ាមន្ត្រីជាន់ខ្ពស់គណៈបកប្រជាធិបតេយ្យមូលដ្ឋានបានដឹងថារហូតមកដល់ពេលនេះគណៈបកលោកបានរៀបចំបេក្ខជនមេឃុំបាន12នាក់ហើយ
តាមគម្រោងគណៈបកលោកនឹងដាក់ជាង20ឃុំដើម្បីធ្វើការប្រគល់ប្រជែងប៉ុន្តែបច្ចុប្បន្នគណៈបកលោកកំពុងតែខ្វែងដៃខ្វែងជើងធ្វើរឿងនេះពីព្រោះចង់បានមេឃុំណាដែលកើតចេញពីប្រជាពលរដ្ឋផ្ទាល់តាមមូលដ្ឋានតាមបែបប្រជាធិបតេយ្យថ្នាក់មូលដ្ឋានតែក្នុងនោះវាត្រូវការទីមួយឲ្យមានអ្នកជាជនដែលគាត់ជាពលរដ្ឋឯកឈរឈ្មោះហ្នឹងគាត់យល់ច្បាស់ហើយគាត់មានទឹកចិត្តមានឆន្ទៈពិតប្រាកដចង់ចូលរួមដឹកនាំគុំគុំរបស់គាត់អញ្ចឹងហើយទីទីគាត់ចូលប្រមូលថាចុះឲ្យពិតប្រាកដឲ្យបានគាត់នេះទៅតាមខាងភាពចាក់ចែងគុំគុំគាត់ជាថាទៅតាមអាសនៈគុំគុំដែរតែក្នុងនោះយើងត្រូវមានការរៀបចំជាការបោះឆ្នោតជារឹសបែកជនណាទៅតាមជាការជាស្រីទីក្នុងជាសមាជិកក្នុងសមាជិកមកចូលរួមបោះឆ្នោតចូលទៅដាក់សម្រាប់ទៅលើគោលនយោបាយជារឹសបែកជនណាដែលគាត់បានពេញចិត្តនឹងគេទុកចិត្តនឹងគេឲ្យចូលលេខរៀងទី1 2អញ្ចឹងយ៉ាងនេះតែទីនោះវារៀងថាស៊ីពេលតិចក៏ប៉ុន្តែយើងទុកចិត្តថាធ្វើបានតិចប៉ុន្តែឲ្យវាច្បាស់លាស់ហើយឲ្យវាដើរតាមស្តង់ដារវិជ្ជាទុកចិត្តទីក្នុងបច្ចុប្បន្នលោកសួនសេរថាប្រធានគណៈបកអំណាចខ្មែរបានដឹងថាគណៈបកអំណាចខ្មែរមិនទាន់បូកសរុបតួលេខនៃការរៀបចំបេក្ខជនឈរឈ្មោះជាមេឃុំនៅឡើយទេរហូតមកដល់ពេលបច្ចុប្បន្ននេះប៉ុន្តែលោកបានបញ្ជាក់ថាខេត្តចំនួន6ដែលគណៈបកលោកចាត់ទុកថាជាខេត្តអតិភិបហើយនៅថ្ងៃទី20ខែកុម្ភៈនេះគណៈបកអំណាចខ្មែរលោកនឹងបូកសរុបចំនួនផ្លូវការដើម្បីបញ្ជូនទៅកាន់កោជបមេគណៈបកអំណាចខ្មែររូបនេះបានបង្ហាញភាពជឿជាក់ថាគណៈបកអំណាចខ្មែរមានយុទ្ធសាស្ត្រក្នុងការប្រគួតប្រជែងដើម្បីដណ្ដើមយកក្រុមប្រឹក្សាឃុំសង្កាត់ឃុំដែលយើងដាក់ទៅប្រគួតប្រជែងនេះគឺសំខាន់ដែលយើងកំណត់តាមគោលការណ៍គឺស្អីរបស់យើងមួយគឺថាយើងចូលប្រគួតពីរឿងទូមានន័យថាយើងមិនចូលប្រគួតយកលេខសូទេគឺទិសដៅរបស់យើងយ៉ាងហោចណាស់ក៏យើងត្រូវយកក្រុមប្រឹក្សាបានក្នុងឃុំនឹងដែរបើមិនជាយើងមិនបានមេឃុំឬក៏មិនបានជំទប់រងទី1ទី2គឺយើងយកតិចបំផុតទីបំផុតក៏យើងយកក្រុមប្រឹក្សាបានដែរនេះគឺជាគោលដៅរបស់យើងសម្រាប់គណៈបកអំណាចខ្មែរបាទចំណែកលោកពេជ្រស្រស់ជាប្រធានគណៈបកយុវជនកម្ពុជាវិញលោកអះអាងថារហូតមកដល់ពេលបច្ចុប្បន្ននេះគណៈបកបានរៀបចំបេក្ខជនមេឃុំរបស់ខ្លួនបានចំនួន48ឃុំហើយភាគច្រើនគឺកើតមាននៅក្នុងខេត្តត្បូងឃ្មុំដែលជាចំណុចគោលដៅរបស់គណៈបកលោកលោកថាតាមគម្រោងគណៈបកយុវជនកម្ពុជានឹងដាក់64ឃុំនៅក្នុងខេត្តត្បូងឃ្មុំចំពោះការជ្រើសរើសបេក្ខជនមេឃុំគឺបេក្ខជនត្រូវដាក់ពាក្យមកកាន់គណៈបកហើយគណៈបកនឹងមើលពីសមត្ថភាពរបស់ពួកគេព្រមទាំងធ្វើបទសម្ភាសន៍ផងដែរតាមពិតទៅយើងបច្ចុប្បន្នយើងធ្វើកិច្ចការងារជំនុំគ្នាជាសមាភាពមានន័យថាមានកម្មពាក្យហើយនឹងវាចំណាយដោយក្រុមការងារប្រតិបត្តិខេត្តនិងស្រុកក្នុងការជំរុញមេឃុំអញ្ចឹងយើងឲ្យប្រតិបត្តិទៅយើងធ្វើលក្ខណៈ interview សម្ភាសន៍គាត់ទៅគូប្រជែង challenge នៅក្នុងការជ្រើសរើសតំណែងតាមដងបាទសូមជម្រាបថាចាប់ពីថ្ងៃទី3រហូតដល់ថ្ងៃទី5ខែមីនាឆ្នាំ2017ខាងមុខនេះគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតនឹងទទួលពាក្យសុំចុះបញ្ជីបេក្ខជននៃគណៈបកនយោបាយឈរឈ្មោះបោះឆ្នោតចំពោះការបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់អាណត្តិទី4និងធ្វើឡើងនៅថ្ងៃទី4ខែមិថុនាឆ្នាំ2017ខាងមុខនេះនៅថ្ងៃនេះសប្តាហ៍មុនគឺគណៈបកនយោបាយថ្មី2នៅក្នុងនោះគឺមានគណៈបកមហាសាមគ្គីខ្មែររបស់លោកញ៉ែមវ៉ាន់ថននិងគណៈបកយុវជនកម្ពុជារបស់លោកពេជ្រស្រស់បានព្រមព្រៀងចងសម្ព័ន្ធភាពជាមួយគ្នាក្នុងបំណងបង្កើនប្រជាប្រិយភាពសម្រាប់ការបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់ឆ្នាំ2017ខាងមុខក៏ប៉ុន្តែមិនដល់មួយសប្តាហ៍ផងគណៈបកទាំងពីរបានសម្រេចចែកគ្នាវិញតើមានមូលហេតុអ្វីខ្លះទើបធ្វើឲ្យគណៈបកនយោបាយទាំងពីរឈានដល់ផ្លូវបែកបាក់គ្នាដូច្នេះសូមស្ដាប់កិច្ចសម្ភាសន៍រវាងអឿនភារ៉ាជាមួយនឹងប្រធានគណៈបកទាំងពីរដូចតទៅជំរាបសួរលោកញ៉ែមវ៉ាន់ថនមែនបាទលោកវ៉ាន់ថនអាចជួយបញ្ជាក់ពីមូលហេតុសំខាន់អ្វីខ្លះទើបគណៈបកលោកមិនអាចនៅរួមរស់ជាមួយគណៈបកយុវជនកម្ពុជារបស់លោកពេជ្រស្រស់បានបាទអរគុណចំពោះសំណួរនេះជាការពិតយើងមូលហេតុទី1គឺថាគាត់បានយើងនៅក្នុងកិច្ចព្រមព្រៀងយើងចុះហត្ថលេខាអញ្ចឹងប៉ុន្តែពេលគាត់ប្រាប់យើងមកវិញថាមិនបាច់ចុះទៅតំបន់ដែលយើងតែគាត់រៀបចំហើយទេដូចជានៅត្បូងឃ្មុំគាត់សម្រេចចិត្តយកត្បូងឃ្មុំមួយជាការចាប់ផ្ដើមនៅក្នុងការបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់ហ្នឹងគឺរៀបនៅទីនោះអញ្ចឹងគាត់ក៏ប្រាប់ថាមិនបាច់ខ្ញុំនឹងទៅបង្ហាញមុខនៅ
khai tài quạt riêng trong hai nông tê công áo miên ca dù cho lòng này ấy mà chấp nơi tì nụ nhóm có xung nói nhưng thằng hạt ấy bằng chẳng ngờ dương thì phần tái đọc bê khai tài kháng cái nhóm cái nạp phạm hạ tạm kỳ chết mà liên riêng trong nơi bày khai tài trong nâng cư cái tài vô cùng từ cái đà lẫn cứ quạt tham này quạt trong chọc tờ chọc tờ cho mối làm bay chui cùng rừng đến khi ông mơ khơi thả nắng việc mình lôi dây chơi mình thầm thở thì anh cứ chúng nó chỉ mối để miền ca này tôi có cái cách còn tiền mình tìm phi nắng cứ tha dương ban tập tua ta mối để ai chua cứ chua chia ca cục chặt ban nhà để nhầm trọt sắp mình cả chuột như chúng mối những nhầm nắng cứ nơi không có đạo bạn cần mà chẳng trap tham quát cứ chỉ nhận ao cà rít chấm đục thịt sợi ấy nè dương cột lọp miếng bắp sao tại cái nhà thì toàn thà nắng trong dịu chun nắng hay nè thái toàn đất nắng cứ miếng chấm ruột nắng quát trong là bọc quát nắng cứ than non như là thứ patakam ta chang tul nung lok kam ta kha kana pa ne song kru chiet ay ay nung hay jeung prab tha ot mien te pa jeung ot mien pa niyobai to su mate niyobai keu ot mien te thveu patakam ta chang tul nung pa da tei na phsei chiet ay vi keu vi khok ta te bichop chi bontuan chang jeung ko samraich chat na leng bandeng puok krom kwat nung cheing ma sa te hai nung hay nung keu chi mul haet te 2 nung da samkhan som ma hay nung bot pisaot te jeung ban chlong kat pi mun ma ba đại sao tại riêng về thay thay đái từ tại bàn bồng mũi ngày bây giờ tới tăng ngày thì một hai bồng bảy đó bạn chúng thế cầu ca bạch bạc viên cái nạp bạc tiền pin nó có miên sa thêm nạp mặt tệ khla có đi con thà pe rụp rụm khné nó cái nạp bạc bàn hàng thà cứ miên ở vậy trở bạch bạc đập pe trở bạch bạc nó thà mau pí cái nạp bạc mình trở khné chẳng thế từ vòng nói cứ cái nạp bạc mình bàn sặc sà pí khné cho bạc lo thế từ chuyện đó ca bạch bạc này มันสัตตาปิสปาลวะเนี่ยคือการทายังกว่ากว่าปีพวกเปรียงและคันดิกะเอาไอ้ขณะปะอยู่จนนั่งให้นั่งโกนโยบายไอ้คือคัตติยมคือเอากวาดข่าวตีกวาดจับตามเซ็งที่จะบอกมุมมาได้ให้กวาดบังคับขณะตั้งนะบ่าฝันแต่บ่าฝันแต่ใส่เดี๋ยวยังอัดบานจะบานนู้คือทาอาบกับบังในขนมมะเนะในអ្នកនយោបាយវ័យក្មេងនោះជាមួយនឹងក្រុមរបស់គាត់ដែលមានការពាក់ព័ន្ធគ្នាពីមុនមកយើងក៏មិនដឹងហើយនឹងយើងក៏ឃើញថាគាត់មានថវិកាមួយគាត់ថាបានមកពីការរស់ស៊ីរបស់គាត់ការលះបង់ទ្រព្យសម្បត្តិរបស់គាត់ប៉ុន្តែយើងចេះតែសង្ស័យដែរបាទខ្ញុំសូមមួយសំណួរចុងក្រោយលោកមន្តមែនតើទៅឃើញថាគណៈបកមហាសាមគ្គីជាតិខ្មែរគឺមិនទាន់មានសុពលភាពសម្រាប់ការប្រកួតប្រជែងក្នុងការបោះឆ្នោតខាងមុខទេហើយការរួបរวมគណៈបករបស់លោកកន្លងមកជាមួយគណៈបកយុវជនកម្ពុជានឹងក៏ដើម្បីអាចឈោះឈ្មោះបោះឆ្នោតខាងមុខដែរចង់ទេនៅពេលដែលបែកបាក់គ្នាទៅវិញទៅតើវាអាចប៉ះពាល់ទៅដល់គណៈបកលោកដែរទេឬក៏គណៈបកលោកអាចនឹងបន្តធ្វើអ្វីទៀតដែលអាចចូលរួមបោះឆ្នោតខាងមុខបានឬក៏អាចចូលគណៈបកថ្មីផ្សេងទៀតដើម្បីចងសម្ព័ន្ធបាទអរគុណចំពោះសំណួរដ៏មានសារៈសំខាន់នេះចំណុចនេះខ្ញុំមានផែនការជាមួយនឹងគណៈដឹកនាំរបស់យើងបានធ្វើក្តីសម្រេចចិត្តភ្លាមយើងបានប្រជុំហើយយើងលើកយកស្ថានភាពបច្ចុប្បន្នភាពមកជាក់ស្ដែងយើងថាទី1ជំរឿនរបស់យើងទី1គឺត្រូវបង្លឿនសុពលភាពនេះដោយខ្លួនឯងដោយដាក់ឲ្យទៅមហាផ្ទៃឲ្យបានគ្រប់លក្ខខណ្ឌនៃតែទីគណៈបកនយោបាយហ្នឹងឲ្យទៅមហាផ្ទៃអាហ្នឹងគឺយើងធ្វើអាហ្នឹងឲ្យបានលឿនហើយទី2យើងនឹងពិនិត្យមើលជំរើសក្នុងការជ្រើសយកគណៈបកណាដែលគួរជាទីស្គប់ចិត្តមួយជាអ្នកគណៈបកជាតបតៃដែលយើងអាចទុកចិត្តខ្លាំងមែនទែននៅក្នុងមិត្តភ័ក្តិនៅក្នុងសង្គមស៊ីវិលដែលចេញមកធ្វើការងារគណៈបកដែលអាចទុកទុកចិត្តគ្នាបាននោះគឺថាអាចនឹងធ្វើការពិចារណាទៅរកជំរឿនតែយើងអាចនឹងបាននឹងចាប់យកធ្វើជាការរួមរំគ្នានឹងគឺជាចំណុចជំរឿនទី2ចាប់ពីនោះយើងបន្តជីវភាពនយោបាយដោយស្មោះត្រង់នឹងភាពត្រឹមត្រូវរបស់យើងបាទខ្ញុំសូមអរគុណច្រើនលោកអ្នកបន្តដែលបានចំណាយពេលបន្តសិភាដល់វិទ្យុបាទអរគុណបាទបាទសូមអរគុណច្រើនបាទបាទជំរាបលាលោកជំរាបលាបាទ
But some of local pitch rod the cheaper team can up you put on campuchi wing, do you avoid the look and yamaton, ban a hang proper but should be your high baku, a camp by Knini, but I'm changing pick and up has some kitchen command now. You can up ban a rock and tam in jump not your much noon dial, be back on carry jump, can up no mulletan and go current hand look pitch running, mean peeps more strong room, then what beside to moon, crom you which in much noon. Some of local pitch rod, you'll young let you put mulletan in the man. ແຕ່ນິໄຈບັດນິໄຈໃບນັ້ນຖ້າບັນດິດຄົບໝາຍມີອຸປັງປະເທດຕົມໄຕທີ່ໄດ້ຕາລຽບພໍກີລຽບພໍອ້າຍຈັ່ງວ່າແມ່ນແຕ່ນໃດເຈິງເມືອຖ້າຢູ່ວຈົນຈອງໃຫ້ທີ່ 27 ที่ฝ่ายการกับผู้มุกต่อสู้គ្នាในลาวเด้เอาไว้ให้สําคัญจมจ้องเลือกลาวนี้យើងอดจอมมันบ่สนอดจัดตั้งในอัลเฟอร์การของชูปะในลาวนี้ให้เรียกกํารงจงการนี้ปงเรื่องมูลฐานในลาวเด้ก็ว่าการงานจมอยู่ในเซฟซอลเลยไอ้ตะบงคุมลูกจมเธอการเอาตําแหน่งการงานให้บรรทุกจมจมเอาเคลียร์มาสิมันนึ่งเอาให้ที่ผู้การงานสมผู้มุกมีสําคัญที่การงานในในในกระยาวโดยฉะนั้นลูกงานมาทอนลูกลาวแบบนี้จมจมอ๊อจมอ๊อเอาสําไหลบ่ได้ที่ผู้บ่ได้มวยรูป ໄປຈຶ່ງຍັງອີກຄົ້ກາເປັດໃຫ້ຈອດຄົ້ກາສ້າງໃຫ້ຂ້ອຍຕຽນທີ່ឲ្យບໍ່ຈັ່ງວ່າໄດ້ກໍຕ້ອງໃຊ້ກໍຖ້າມັນຕ້ອງບໍ່ຈັ່ງກໍຕ້ອງຕາມເພິ່ນເຕີ້ກາໃບບັດນີ້ຊິຕ້ອງຊິຊິກຳນົດເພາະຂ້ອຍເຈິງຕົງຂ້ອຍອາດຈະບອກກໍຖ້າບ່ອງວ່າຊັ້ນທີ່ເຈິງມັນຈະຄິດຫາຈັບປີ
ជាតិរបស់បានធ្វើការជាមួយគ្នាអានឹងគឺវារឿងសត្វល្អទៀតបាទបាទសូមមួយចុងក្រោយលោកពេជ្រមែនតើបទពិសោធន៍អ្វីដែលលោកទទួលបានពីការបែកបាក់គ្នានេះបាទបទពិសោធន៍ដែលខ្ញុំទទួលការបែកបាក់នេះទីមួយគឺពង្រឹងសមត្ថភាពរបស់ខ្ញុំឬតែខ្លាំងឬតែខ្លាំងចំណុចខ្លាំងផ្នែកខ្ញុំចេះមើលឃើញរូបភាពរបស់មនុស្សខ្ញុំចេះមើលឃើញគុណតម្លៃរបស់មនុស្សដោយពិតប្រាកដពីមុនមកខ្ញុំឲ្យបណ្ឌិតញ៉ែមកតនតែសបកក្រៅទេ ខ្ញុំអត្តានសាស្ត្រាពីរបបខ្ញុំរបស់គាត់ហើយមួយទៀតគឺជាការបង្រៀនមួយដល់ចាស់ដៃមួយសម្រាប់ក្មេងចំណងក្រោយជាពិសេសសម្រាប់ខ្ញុំមុននឹងសម្រាប់ចិត្តធ្វើកិច្ចការជាមួយក្រុមណាមួយត្រូវតែទទួលព័ត៌មានហើយនឹងអត្តចរិតក្រុមទាំងនោះឲ្យគ្រប់ជ្រុងជ្រោយមុននឹងសម្រាប់ចិត្តប្រកាសគេហៅថាធ្វើការរួមគ្នាបើមិនដូច្នោះទេបរាជ័យទាំងគណៈបកបរាជ័យយើងមិនមាននយោបាយបរាជ័យដល់អ្នកគ្រប់គ្រងអញ្ចឹងវាជារៀន
ូចទៀតបាទបាទសូមអរគុណច្រើនលោកពេជ្រស្រស់ដែលបានចំណាយពេលបាទអរគុណបាទជម្រាបបាទនិយាយដល់វង់ភ្លេងខ្មែរគឺមានឧបករណ៍ជាច្រើនប្រភេទដែលចូលរួមប្រគំផ្សំគ្នាក្នុងនោះគឺខ្សែដៀវឬក៏ហៅម្យ៉ាងទៀតថាខ្សែដៀវគឺជាឧបករណ៍ដែលមានវ័យចំណាស់ជាងគេហើយស្ទើរតែបាត់បង់ទៅហើយព្រោះថាមិនសូវមានអ្នកស្គាល់ច្រើននោះទេហើយក៏ពុំសូវមានអ្នកចេះលេងប៉ុន្មានដែរពោលគឺយុវជនខ្មែរបច្ចុប្បន្នពេញនិយមតែឧបករណ៍តន្ត្រីសម័យដែលមានដូចជាព្យាណូហ្គីតាឬក៏វីយូឡុងជាដើមសូមអញ្ជើញស្ដាប់នីតិមរតកវប្បធម៌នាយីអំពីខ្សែដៀវរៀបចំជូនដោយចិនសុជាតាខ្សែដៀវឬខ្សែដៀវគឺជាឧបករណ៍ភ្លេងខ្មែរដែលមានវ័យចំណាស់ជាងគេនៅក្នុងចំណោមឧបករណ៍ភ្លេងទាំងឡាយខ្សែដៀវមានន័យថាខ្សែតែមួយហើយខ្សែតែមួយនេះគឺជាចំណុចពិសេសរបស់ឧបករណ៍ភ្លេងបុរាណនេះឯងស្ទើរតែលែងសូវមានអ្នកស្គាល់ទៅហើយថាអ្វីទៅជាខ្សែដៀវដោយសារតែឧបករណ៍ភ្លេងមួយប្រភេទនេះមិនសូវជាពេញនិយមលេងហើយការលេងក៏ពិបាកទៀតម្ល៉េះហើយក៏មិនសូវជាមានអ្នកចេះលេងប៉ុន្មានដែរគេពំដឹងច្បាស់ពីការប្រវត្តិនៃឧបករណ៍ភ្លេងមួយនេះទេក៏ប៉ុន្តែឯកសារប្រវត្តិសាស្ត្របានសរសេរឲ្យដឹងថាឧបករណ៍មួយប្រភេទនេះមានអាយុកាលរាប់ពាន់ឆ្នាំមកហើយដែលគេឃើញមានចម្លាក់មួយផ្ទាំងនៅលើជញ្ជាំងប្រាសាទបាយ័នក៏ប៉ុន្តែឯកសារខ្លះបានបញ្ជាក់ដែរថាឧបករណ៍នេះមានប្រភពមកពីប្រទេសឥណ្ឌាឯកសារខ្លះទៀតអះអាងថាមានកំណត់ដំណើរគ្នានឹងសម័យព្រះថោងនាងនាគដែរចំណែកកម្រងឯកសារស្ដីពីប្រពៃណីទំនៀមទម្លាប់ខ្មែរពុំបានបញ្ជាក់ពីប្រភពទេដែលគ្រាន់តែអះអាងថាឧបករណ៍នេះគឺជារបស់ខ្មែរសព្វសាធព្រោះទាំងរូបរាងទាំងសំឡេងព្រមទាំងវត្ថុធាតុដែលផ្សំគឺសព្វសិនជារបស់ខ្មែរទាំងអស់ផ្នែកសំខាន់នៃខ្សែដៀវឬក៏សៃដៀវមានដូចជាដងស្នូកប្រលួតខ្សែសំឡេងនិងក្រចកកេះដងនឹងប្រលួតធ្វើអំពីឈើខ្លឹមដែលមានបញ្ចុះភ្លុកឬក៏ឆ្អឹងជាគ្រឿងលម្អចំណែកនៅខាងចុងដែលពុតងោខ្វង់ឡើងទៅលើគេមានឆ្លាក់ជាក្បាច់ក្បាលនាគយ៉ាងសង្ហាផងដែរស្នូកឬប្រអប់សំនៀងធ្វើពីសំបកផ្លែឃ្លោកទុំហើយខ្សែសំឡេងធ្វើពីខ្សែលូសស្ពាន់តែមួយសរសៃប៉ុណ្ណោះដែលចងភ្ជាប់ពីចុងដងទៅប្រលួតក្រចកធ្វើពីបំពង់ស្ពាន់កាត់រាងបញ្ឆិតបន្តិចចំណែកឯការកេះឬក៏ការដេញខ្សែដៀវអ្នកលេងត្រូវពាក់ក្រចកនៅចុងម្រាមដៃចង្អុលខ្មោចឬក៏ដៃនាងស្ដាំនៅពេលកេះគេតែងយកមេដៃទៅប៉ះនឹងខ្សែហើយដកមកវិញយ៉ាងរហ័សដើម្បីធ្វើឲ្យមានសំឡេងលាន់ឮឡើងគេប្រើម្រាមដៃឆ្វេងសម្រាប់ចុចសង្កត់លើខ្សែដែលនៅជិតសម្បកឃ្លោកនិងផ្អោបខ្ទប់ទៅនឹងដើមទ្រូងនោះខ្សែដៀវគឺជាឧបករណ៍ភ្លេងមួយប្រភេទដែលបន្លឺសំឡេងដកដាច់កាត់ពីមុខពីក្រោយឧបករណ៍ភ្លេងដតេទៀតដែលធ្វើឲ្យគេឮសូរសំឡេងលេចធ្លោពីចន្លោះសំឡេងនៃឧបករណ៍ផ្សេងដតេទៀតនៅពេលប្រគំគេអាចប្រើខ្សែដៀវនៅក្នុងវង់ភ្លេងការវង់ភ្លេងអារក្សឬក៏អាចលេងជាទោលដូចជាចាប៉ីដងវែងបានផងដែរខ្ញុំលត់ណែ
ខ្សែដៀវគឺជាឧបករណ៍ភ្លេងដែលស្ថិតនៅក្នុងវង់ភ្លេងការភ្លេងអារក្សដែលមានកំណត់មុនឬក៏ដំណើរគ្នានឹងសម័យប្រថាងនិមិត្តហើយបច្ចុប្បន្ននេះអ្នកលេងខ្សែដៀវនៅខ្សែតិចតួចណាស់ពុំសូវជំនាញអ្នកចេះនោះទេដោយសារតែឧបករណ៍ភ្លេងមួយនេះពិបាករៀននិងកេះចេញជាសំឡេងព្រោះតែវាមានខ្សែតែមួយ ខ្សែដៀវនេះគេតែងនឹកដល់ព្រះភិរមភាសាអូហើយងុយដែលចាស់ចាស់តែងតែចំណាំនិយាយថាលោកតាក្រមងុយតែដល់ទីណាគឺមានស្ពីខ្សែដៀវជាប់នឹងខ្លួនជានិច្ចហើយនៅពេលលោកចាប់លេងខ្សែដៀវលោកតែងច្រៀងជាប់នឹងពាក្យទូន្មានប្រៀនប្រដៅគឺច្បាប់ល្បាក់ថ្មី ក្រៅពីលោកតាក្រមងុយយើងនៅមានសាលមរតកមនុស្សរស់គឺលោកប្រតិចារសុកដូចដែលបច្ចុប្បន្នលោកមានជំនាញវិទ្យាសាស្ត្របៃឆ្នាំទៅហើយលោកប្រតិចារសុកដូចដែលជាកោសលតន្ត្រីវិទ្យាធម៌ខ្មែរបានទទួលងារមរតកមនុស្សរស់ដែលផ្ដល់ដោយក្រសួងវប្បធម៌និងវិចិត្រសិល្បៈនិងអង្គការយូនេស្កូស្នាដៃរបស់លោកប្រតិចារសុកដូចត្រូវបានទទួលស្គាល់តាមរយៈភាពអស្ចារតាមរយៈការសម្ដែងសិល្បៈដោយប្រើឧបករណ៍តន្ត្រីបុរាណខ្មែរគឺខ្សែដៀវនិងការខ
ស្ដាប់វិទ្យុ FM ជាទីគោរពកម្មវិធីព័ត៌មានរយៈពេល1ម៉ោងបានមកដល់ទីបញ្ចប់ខ្ញុំសូមអរគុណលោកអ្នកដែលបានបើកស្ដាប់កម្មវិធីផ្សាយព័ត៌មានរបស់វិទ្យុតាំងពីចាប់ផ្ដើមរហូតដល់នាទីបញ្ចប់ខ្ញុំសូមអធិស្ឋានរាល់កំហុសខុសឆ្គងដែលកើតមានដោយអចេតនានៅក្នុងដំណើរការកម្មវិធីព័ត៌មានរយៈពេល1ម៉ោងនេះនៅពេលនេះនាងខ្ញុំអ៊ុនសុកឡាជាអ្នករៀបចំកម្មវិធីផ្សាយរួមទាំងក្រុមការងារព័ត៌មានទាំងអស់សូមអរគុណនិងសូមជម្រាបលា